អ្នកនាងអ្នកនាងភ្ញាក់ឡើងដល់ម៉ោងហើយ អូយអ្នកណាគេមករំខានអី ប្រ ណា ញាប់ឡើងប្រយ័ត្នយឺតណា OK OK ហើយហៅទៅមកទូទីសិនពងដេកលក់ស្រួលផងម្ដាស់អីណា A few moments later. វ៉ាវបន្ទប់ក្អៅក្នុងក្តីសម័យតនេះតិចបំផុតតាបានហើយហៅមកក្អៅតិចសោះមានក្អៅអីគេខ្លះណោះម៉ាក់នេះម៉ាក់ទៅណាណា ចាំមកហេឆាប់ទៅញ៉ាំអាហារពេលព្រឹកទៅម៉ាក់នាំកូនតាទៅមុន ចាំម៉ាក់បាយបាយម៉ាក់ហើយខ្ញុំខ្វល់ទៅរកអីញ៉ាំសិនអូមកផ្ទះនៅលើសោះបោះស្រ័យម្នាក់តិចមកបងជួយធ្វើអាហារពេលព្រឹកឲ្យខ្ញុំមួយចានមកខ្ញុំប្រញាប់ញ៉ាំនឹងអានបានទៅសាលាពួកឲ្យចិត្តជិតម៉ោងហើយ ថ្ងៃហ្នឹងឯងគេហ៊ានម៉េះមកប្រើយើងត្រឹមជាគុំបង្កើតបាត់ខ្លួនចិត្ត10ឆ្នាំសោះព្រមមិនបានដល់អ្នកនាងលីតាផងអ្នកនាងលីតាជាកូនចិញ្ចឹមក៏ប៉ុន្តែត្រូវបានលោកប្រុសលោកស្រីស្រឡាញ់ពេញចិត្តមិនដូចជានាងទេជាក្មេងស្រុកសាយគ្មានការអប់រំចឹងហេតុបានជាលោកប្រុសលោកស្រីមិនសូវខ្វល់ហើយនៅឲ្យចង់ប្រើយើងទៀតយើងប្រាប់យើងចុះមានតែអ្នកនាងលីតាទេដែលអាចប្រើយើងបានបើនាងគុំសង្ឃឹមឯសោះ អូពួកអ្នកម្រានក្នុងផ្ទះនេះមើលងាយម្ចាស់រាងកាយនេះដល់ម្លងហ៎ម្ចាស់រាងកាយនេះឯងនឹងមិនហ៊ានដាក់ពួកនាងតែយើងហ៎យើងឲ្យអ្នកឯងស្បៃមិនខានទេចាំមើលយើងនឹងធ្វើឲ្យដឹងដែរម្ដងឲ្យស្គាល់ថាកញ្ញាយូរីគឺជាអ្នកណាត្រូវចាំនៅក្នុងខ្លួននាងផងយើងក៏ជាអ្នកនៅក្នុងគ្រួសារនេះព្រោះយកមកធ្វើប្រហែលឆ្នាំក៏យើងនៅតែជាអ្នកនៅក្នុងគ្រួសារនេះដែរចំណែកនេះទៅទៅជាចាស់ក្នុងផ្ទះដែលប៉ាម៉ាក់យើងចូលមកតែប៉ុណ្ណោះនាងគឺជាអ្នកបម្រើនៅក្នុងផ្ទះរបស់យើងយើងប្រើអីក៏ទៅធ្វើខ្ញុំទៅ ចាស់ចាស់អ្នកនាងចាំខ្ញុំទៅធ្វើ បានទេបាច់ធ្វើយើងលេងគ្នាអីហើយទៅចាំផងថានេះគ្រាន់តែជាការប្រមានរបស់យើងសម្រាប់នាងលើកទីមួយទៅប៉ុណ្ណោះបើសិនជាមានលើកក្រោយទៀតនាងនឹងត្រូវធ្ងន់ជាងនេះមិនខានទេជិះចេញហើយសាលាធំចង់ងាប់ហើយទៅរកថ្នាក់រៀននៅណានេះ ហេជូរី មកក្រុមឆាប់អឺនេះហៅខ្ញុំមែន បើមិនហៅឯងឲ្យហៅអ្នកណាអេថ្ងៃហ្នឹងការតែងខ្លួនអីក៏ប្លែកម៉េះ មានប្លែកអីណាធម្មតាធម្មតាណា អើអញ្ចឹងក៏អញ្ចឹងទៅតោះទៅថ្នាក់រៀន អេមកហើយមែន ជូរីថ្ងៃហ្នឹងប្លែក អឺគឺ គឺមកហើយ អើកូនកូនចូលរៀន A few inches later. ចាប់ហើយបើអត់យល់អីអាចសួរបានណាតោះដល់ម៉ោងចេញលេងហើយសម្រាប់ចុះកូនកូន ពួកឯងទៅទិញអីញ៉ាំអត់ ទៅតាតោះ មែនតាឃ្លានដល់ហើយ អេពួកឯងមើលអ្នកស្រែមកហើយ មិនក៏ពួកឯងនិយាយចឹងយ៉ាងណាក៏គាត់ជាបងស្រីរបស់យើងដែរ ពួកឯងនៅទីនេះមានឆ្កែអនាថាមែនបានជាស្អុយស្អុយចឹង ពួកឯងថាអ្នកណាឆ្កែ ហើយយ៉ាងម៉េចពួកឯងជាឆ្កែមែន នេះពួកឯង ធ្វើអីណា គឺបងស្រីគាត់មករករឿងខ្ញុំមុនតែតែពួកខ្ញុំនៅតែពួកខ្ញុំសោះគាត់មកជាមករករឿងខ្ញុំនៅមកថាឲ្យខ្ញុំជាកូនចិញ្ចឹមជាបញ្ញាក្អែកទៀត អេនេះយើងនិយាយពីពេលណាយើងមិនទាន់នឹងបានហាមន់និយាយមួយម៉ាត់ផង បានហើយកុំគិតថាខ្លួនឯងជាកូនបង្កើតបើជាចង់ធ្វើបាបគេតាមតែចិត្តនោះ អេហូឯងនិយាយជ្រុលពេកហើយ យ៉ាងម៉េចឯងចង់កាន់ជើងនាងមែន ខ្ញុំមិនបានកាន់ជើងទេតែសម្ដីឯងវាជ្រុល អើយបានហើយកុំឆ្លោះគ្នា ចំជាសយមែន ហេឈប់សិន នាងចង់យ៉ាងម៉េច ចង់ឲ្យឯងសុំទោសយើង នាងគិតអីចង់ឲ្យយើងសុំទោស គិតថាឯងជាអ្នកខុសហ្នឹងឯង ចុះបើខ្ញុំមិនសុំទោស មិនសុំទោសហ៎បានតា នាង បងមីអីមានការដីខ្លាំងអត់ នាងចាំមើលចុះ អើយើងកំពុងតែចាំមើលតើនេះនេះហើយជាលទ្ធផលដែលឯងចេះដឹងខុសរឿងសំខាន់ខុសហើយមិនចេះសុំទោសគេទៀតឲ្យសាប់មកចឹងចុះតោះពួកយើងទៅខាត់ពេលវេលាអស់ហើយចំជាប្រយោជន៍មែន នាងជើងល្អចាំមើលចុះ ជូរីមិញឯងពិតជាលយមែន មែនហើយ មិននឹកស្មានថាមនុស្សស្លូតស្លូតលើឯងចេះតមកទៅគេវិញសោះសំខាន់ហ៊ានផ្ទះគេទៀត គឺធម្មតាធម្មតាទេឥឡូវដល់មកចូលរៀននេះតោះទៅថ្នាក់វិញ ជូរីទៅផ្ទះមួយយើងអត់ចាំយើងជុំទៅ មិននេះទេយើងចាំបានអ្នកទេយើងមកយក អូ វិញ ខេចឹងយើងទៅផ្ទះមុនឯណាបាយបាយ អូខេបាយបាយ ហេចាំណាគេណង គឺចាំអ្នកផ្ទះមកយក អាសាឯងទៅសួរនាំនាងធ្វើអី បិទមាត់ឯងទៅអឺបងមិនយល់តោះតែទៅមួយពួកខ្ញុំហ្មងទៅ មិននេះទេខ្ញុំចាំអ្នកផ្ទះខ្ញុំមកយកវិញអរគុណច្រើនណា អូ ស់ ចឹងពួកខ្ញុំទៅមុនហើយនេះ អូខេបាយបាយហូនេះថ្ងៃទី1សោះជប់រងច្រើនណាស់ម្លងហើយចុះត្រង់ថ្ងៃបន្តទៀតហ៎មិនស្រាប់ទេ ហើយជូរីឯងតែមួយខ្ញុំតែប្រហែលជាអ្នកបាត់បានមកទេ នេះមិនលោកស្គាល់ឈ្មោះខ្ញុំចឹង នេះឯងមិនចាំយើងទេអី នេះពួកយើងធ្លាប់ស្គាល់គ្នាដែរ យើងមិននឹកស្មានថាឯងឆាប់ភ្លេចយើងដល់ថ្នាក់ហ្នឹងសោះ ចុះបើអត់ចាំមែនឲ្យធ្វើម៉េច ឡើងឡានមកចាំយើងនិយាយប្រាប់ មែនលោកឯងបោកខ្ញុំឲ្យឡើងឡានហើយយកខ្ញុំទៅលក់ណាឯង ឃើញឈួតក្នុងកែភ្នែកឯងឃើញអាក្រក់ដល់ថ្នាក់ហ្នឹងឯង ចេះតែនិយាយការពារទៅព្រោះឲ្យលោកឯងគឺជាគ្នាអាប៉ែមុខងាប់នោះ បានហើយឡើងឡានមក ឡើងក៏ឡើងដែរតែអត់មានបោកខ្ញុំយកទៅលក់ណាហ៊ានតែបោកខ្ញុំយកទៅលក់ដងគ្នាមិនខានទេអរគុណច្រើនណាស់ដែលបានជូនមក មិនអីទេយើងទៅសិនហើយណាបាយបាយ អឺបាយបាយ។